Thlaing khănong ọc ca ảnh chương chụp xâm nà xâm ná nâng bì xa à hà xa mạ ký chư mùi nâng nẹ xa bò đàm miên lược tì pram nơi thang ngay tì đạp buôn mẹ kra. Bật mục rìa thà bì bà Campuchia lúc nì rõ mần trầy hôn xa nà bà nàm biểu níu ai mần trầy nây xa bàn chết nâng à nhà thô cực chuẩn thân nạ tiếng ọ. Trầy tài chô ruộm chư mùi nâng nẹ xa bò đàm miên ai bàn xa cắm. Đàm bây ai xa thiên nạ chôn bàn đăng chi viên chặt tục nẹ xa bò đàm miên chi xa trâu. Khả nạ lục chặt tục tha mần trầy đàm mơ khơi nẹ xa bò đàm miên chi xa trâu cứ bàn bà bất công hốt đà thôn thân ngộ. ដែលជំពោះអ្នកសារព័ត៌មានដែលប្រើពាក្យពេចជាប្រមាថឬមានចេតនាអវិជ្ជមានក្នុងការផ្សាយព័ត៌មានលោកថាមិនមានអ្វីត្រូវនិយាយទៀតនោះឡើយគណៈដឹកនាំនៃស្ថាប័នជាតិក៏ដូចជាអាណាចក្រក្រៅជាតិមន្ត្រីយកអ្នកសារព័ត៌មានធ្វើជាសត្រូវរបស់ខ្លួននោះទេវានឹងជាកំហុសដ៏ធ្ងន់ធ្ងរនៃការដឹកនាំ ប្រសិនបើអ្នកទាំងអស់គ្នាចាត់ទុកថាអ្នកសារព័ត៌មានគឺជាសត្រូវរបស់ខ្លួនពិតហើយខ្ញុំមិនជំទាស់ទេជាមួយនឹងសារព័ត៌មានខ្លះដែលវាអត់បានការសូម្បីតែខ្ញុំក៏ខ្ញុំមិននិយាយរកផងប៉ុន្តែអ្នកសារព័ត៌មានដែលមានចេតនាល្អនៅក្នុងការផ្ដល់ព័ត៌មានជូនសាធារណជនដែលរឿងពិតគឺត្រូវកប់បីរាប់រោប นั่งพูดตำแหน่งตำแหน่งไอ้บ้านหล่อดังใบทราบชอบปรมีนี่เฉยมวยปรมีนได้ยื่นพูดเฉยมวยจูนเตยสาธารณชนไอ้บ้านดัง នយោបាយប្រតិបត្តិសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាឬហៅកាត់ថាខេមបូជាលោកណុកវីបានលើកឡើងថាដើម្បីឲ្យអនុសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមានប្រសិទ្ធភាពលុះត្រាតែមានយន្តការជួបជុំរវាងថ្នាក់ដឹកនាំជាមួយនឹងអ្នកសារព័ត៌មានឲ្យបានញឹកញាប់ដើម្បីជាវេទិកាសំណួរចម្លើយចែករំលែកនិងផ្តល់មតិយោបល់រួមនឹងសំណូមពរពីអ្នកសារព័ត៌មានឲ្យបានច្រើនជុំវិញទៅនឹងវឌ្ឍនភាពការងារដែលសម្រេចបាននាពេលកន្
ហើយបានដឹកចំពោះការតាមដានលទ្ធភាពវឌ្ឍនភាពនៃអ្វីដែលជាអនុសាសន៍សម្រាប់នឹងវាអាចសម្រាប់ទៅបានលុះត្រាតែយើងមានពេលវេលាក្នុងការផ្ដល់ព័ត៌មានអំពីការសង្កេតឃើញរបស់យើងជុំវិញ លទ្ធផលទាំងអស់ហ្នឹងប៉ុន្តែបើសិនជាយើងមិនមានពេលវេលានៅក្នុងការផ្ដល់អ្វីដែលជាវឌ្ឍនភាពក្នុងការអនុវត្តអនុសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីទេមានន័យថាអ្វីដែលជាអនុសាសន៍ហ្នឹងពេលខ្លះហ្នឹងគឺមិនមានប្រសិទ្ធភាពទេបាទមិនមានការអនុវត្តទេអញ្ចឹងហើយអ្វីដែលជាលទ្ធផលពីការមិនមានការអនុវត្តហ្នឹងវាទៅជា នយោបាយប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជារូបនេះបានកត់សម្គាល់ឃើញថាបច្ចុប្បន្នមន្ត្រីពាក់ព័ន្ធមួយចំនួនពុំសូវមានកិច្ចសហការល្អជាមួយនឹងអ្នកសារព័ត៌មាននោះឡើយខណៈមន្ត្រីខ្លះទៀតប្រាប់ពាក្យពេចន៍អសុរោះទៅកាន់អ្នកសារព័ត៌មានថែមទៀតដូច្នេះហើយលោករំពឹងថាមន្ត្រីពាក់ព័ន្ធទាំងអស់នឹងបង្កើតទំនាក់ទំនងល្អជាមួយនឹងអ្នកសារព័ត៌មានបន្ទាប់ពីការអំពាវនាវរបស់ប្រមុខថ្នាក់ដ
đề phát đi xài mình đi dì chùm bùi nâng nẹ xa phô đề miên nâng phê đà mình trây khá tiết nâng quạt bàn pra nâu tiệm bệnh ạ sở ruột hay tiệm bệnh ạ sở ruột này cứ dương khơi nhìn cao miên cân lo màu nâng tràn chẳng á bản đá chẳng nà gạt đáo cứ dương bàn khá tâm quà tham miên mình trây khá có quạt miên ế dạ bọt mùi nâu khá nông ca xạ ca đòi phô đề miên chùn đò nẹ xa phô đề miên dương đài quản tha chúng luôn nếu việc cua tại miền ca là ở xa láng rồi mỗi co mình trai thằng óc quật cua tại ăn vặt nấu ế giả bát mỗi nấu canh ca thả ca canh ca đòi phần miên chun cho đòi nè ta phần miên ta mà vậy đây sản đại chúng sai lục bàn lực lang ca pin sơn mình nè chấm này bờ thiên club nè ca sai cả buổi chiều lục bôi kia bàn lực lang thá và chợ bàn rót tháp bị bàn bằng cao club nè nom bịa group tháp bàn tiếng ở hái và tại lục cọt sầm qua khơi tham miên nè nom bịa môi chúng luôn nấu cùng toàn bàn dù đằng chữ ba bị phải sao phần miên đâm bay ai ca chơi top đu miên bờ sơn tập hiệp thà ta nè sao phần miên trời ca vay bị phe kia rót tháp bị bàn ជាពិសេសលោកថាក្នុងនាមជាអ្នកនាំពាក្យក៏ត្រូវតែមានការឆ្លើយតបទៅនឹងអ្នកសារព័ត៌មានដែរអញ្ចឹងហើយបានខ្ញុំក៏សំណូមពរថាអញ្ចឹងអ្នកនាំពាក្យទីមួយគឺសំខាន់គឺឲ្យគាត់មានពាក្យនាំកុំឲ្យអ្នកនាំពាក្យហ្នឹងអត់មានពាក្យនាំ
ហើយទីបីអាស្រ័យទៅលើភាពឆ្លៀសវៃរបស់គាត់ហើយនិងភាពសកម្មរបស់គាត់ដែរទេក៏ប៉ុន្តែបញ្ហាជាបុគ្គលទេបុគ្គលនៃអ្នកនាំពាក្យនឹងពេលខ្លះទៅលោកការកម្រិតយល់ដឹងរបស់លោកក៏មានកម្រិតដែរដែលថាលោកក៏មិនបានឆ្លងកាត់វគ្គសារព័ត៌មានហើយនិងរបៀបធ្វើការជាមួយអ្នកសារព័ត៌មានឲ្យមានប្រសិទ្ធភាពអញ្ចឹងហើយបាននៅទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសុផាននឹងក៏បានបង្កើតនៅកម្មវិធីអ្នកនាំពាក្យជាមួយនឹ
nom piet tha ban ni muoi ni muoi mien chumnae dang phnai phiesa borote da bai ngai sruol chlai top te nang neak sa podamien borote khana phachoban luk meul khoeng tha neak nom piet muoi chumnuon neu khvah khat phnai phiesa na lai khnong nei ni luk tha man men oy te neak nom piet teang os trou te cheh daich khat nu te pantai neak nom piet krosuong sthaban thom thom do chea krosuong ma ptai nang krosuong ka pi chi che dam trou te tiem tia cham baich oy cheh phiesa borote chấp nhận quỹ đại chúng trang lực bản thái chỉ mua dùng lại đại chúa thì mua nè non quỹ robot thả bản thông thống chúng trang ao quạt check pizza bỏ tiền thay tiết cũng ao tại pizza khai mua đời ta thành check cái lò máu biến ta bỏ mình bỏ tiền tràn đại là quạt rơi cá xúa nè non quỹ hai trăm bàn phim phim chia pizza bỏ tiền đại quạt rơi cá này lấy chia pizza bỏ tiền thay đòn còn tại nè non quỹ robot nhiều mà chậm luôn nâng cứ lúc mình check pizza bỏ tiền thì check tại pizza khai សូមជម្រាបថាជំនួបប្រចាំឆ្នាំរវាងប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងអ្នកសារព័ត៌មានកាលពីថ្ងៃទី14ខែមករាគឺជាជំនួបសម្ដែងសម្ណាលើកទី5ហើយបន្ទាប់ពីកម្មវិធីនេះបានខកខានអរិយៈពេលបីឆ្នាំដោយសារតែការរីករាលដាលនៃជំងឺកូវីដ-19ជំនួបប្រចាំឆ្នាំនេះត្រូវបានគេចាត់ទុកថាជាការបង្កើនកិច្ចសហការរវាងមន្ត្រីរដ្ឋាភិបាលជាមួយនឹងអ្នកសារព័ត៌មានតាមរយៈការបង្ហាញពីបញ្ហាប្រឈមន
ពិភាក្សារវាងអ្នកសារព័ត៌មាននិងអ្នកនាំពាក្យក្រសួងស្ថាប័នពាក់ព័ន្ធជាបន្តទៀតដែរ។